ហើយមិនដឹងស្អីបងឯងទៀតខ្វះកន្លែងនាំដើរលេងមិនដើរលេងក្នុងព្រៃ យីអូនកន្លែងគេល្បីសងអីហ្នឹងណាអូនឯងចាំមើលទៅពេលទៅដល់អូនឯងនឹងដឹងថាកន្លែងហ្នឹងវាអស់ចាស់ណាស់ហើយ មិនដឹងថាអស់ចាស់ស្អីទេបងឡើងនៅក្នុងព្រៃនេះនឹងមិនកន្លែងដែលបងថាអស់ចាស់ខ្ញុំគិតថាយើងគួរតែទៅវិញហើយខ្ញុំមានអារម្មណ៍ថាដូចជាអត់សូវស្រួលសោះនៅពេលដែលយើងជិះមកដល់ក្នុងព្រៃនេះមិនមកយើងគួរតែទៅវិញតែបងខ្ញុំមានអារម្មណ៍ថាអត់សូវស្រួលទេណាណាមួយមិនចិត្តល្ងាចហើយតម្រាំតែយើងទៅដល់ផ្ទះវិញប្រហែលជាយប់ហើយមើលទៅ យេអូនទៅវិញយ៉ាងម៉េចនេះខំជិះមកពី3ម៉ោងហ្នឹងណាមកមកដល់ហ្នឹងឥឡូវបងគិតថាយើងគួរតែទៅលេងទឹកនៅកន្លែងដែលគេកំពុងតែល្បីអូនយើងនៅលេងទឹកមួយសន្ទុះសិនទៅចាំពេលហើយចាំយើងទៅវិញ និយាយថាពួកយើងលេងទឹកហើយយើងទៅផ្ទះវិញហើយយើងអត់នៅយូរណាខ្ញុំមានអារម្មណ៍ថាអត់សូវស្រួលទេ យេអូនបងឆ្ងល់ដែរយើងមកលេងព្រៃអូនឯងចេះតែមានអារម្មណ៍មិនសូវស្រួលអញ្ចឹងអត់ដឹងថាវាមានភាពអពមង្គលទេឬអូនមកលេងព្រៃបែបហ្នឹងគួរតែគិតអីសប្បាយសប្បាយទៅ យីហើយអូនមិនចុះមកលេងទឹកជាមួយបងមកនៅអង្គុយស្អីនៅកន្លែងហ្នឹងហ្នឹងនេះចុះមកលេងទឹកជាមួយបងមកនេះសប្បាយណាស់ត្រជាក់ស្រួលសាហាវ អូយបងលេងម្នាក់ឯងទៅខ្ញុំមិនចូលចិត្តទេអូយខ្ញុំមិនចូលចិត្តទេអាមួយទឹកប្រៃមួយទឹកអីហ្នឹងបងឯងលេងឲ្យលឿនលឿនទៅអាទៅផ្ទះវិញណា ពីណានេះវាមកលេងកន្លែងជួងមិនសុំការអនុញ្ញាតពីយើងមកតិចសោះចាំមើលយកនឹងសម្រាប់ពួកឯងទាំងអស់គ្នា អើយមិនដឹងស្អីអូនឯងទេនេះមកពីនេះហើយឲ្យបងមកលេងទឹកម្នាក់ឯងនេះមកមកចុះមកលេងជាមួយគ្នាមកអើយបងសាំអូនឯងដល់ហើយនេះ យេថាអូនមិនមើលមិនមួយហើយបងឯងមើលតែលឿនលឿនទៅបញ្ញាប់ទៅផ្ទះវិញនេះយ៉ាតែមិនលងណាត់តែរកផ្លូវទៅផ្ទះវិញមិនឃើញទេខ្ញុំគ្រាន់តែប្រាប់ណាមករត់លឿនមកលឿនណាស់អើយឃើញអត់ខ្ញុំប្រាប់ឲ្យថាមួយទឹកឲ្យលឿនលឿនណានៅចាំតិចចាំតិចចាំតិចឥឡូវនោះមិនលងឹតនេះធ្វើមកមើលតែរកផ្លូវទៅផ្ទះវិញឃើញបងឯងហើមកខ្ញុំមកឥឡូវនោះមិនលងឹតឆឹងនេះរកផ្លូវទៅកន្លែងទុកឡានឃើញអត់ហ្នឹងនេះអើយខ្ញុំសាមបងឯងណានេះខ្ញុំអង្គុយទឿនតាំងមេឃភ្លឺឥឡូវមិនលងឹតឆឹង អអើយបងសុំថាបងអូនអើយបងរវល់តែសប្បាយពេកភ្លេចមើលមេឃឥឡូវល្ងិតឈឹងហើយឥឡូវយើងកំណត់ឆ្លោះគ្នាយើងគួរតែទៅរកកន្លែងទុកឡានយើងទៅកុំឲ្យវង្វេងផ្លូវណាមួយមេឃល្ងិតឈឹងនេះមានភ្លើងប៉ែលគ្មានអីផងទូរស័ព្ទក៏នៅក្នុងឡានទៀតតោះយើងគួរតែជិះដំណើរទៅ ហើយចុះបងឯងក៏មិនខ្លាំងលើសំងំមួយទឹកនឹងទៀតទៅហើយដូចជាងខៀមខ្ជិលមកលេងជាមួយបងឯងណាខាតពេលវេលាអត់ប្រយោជន៍មិនតែសប្បាយហើយនិយាយថាឡានមិនដឹងទុកនៅកន្លែងណាទៀតនេះមិនឲ្យល្ងឹតឆឹមនេះអូយនឹងទុកណាណៃទៅលោកអើយ យើងគួរតែដើរទៅខាងមុខទៀតទៅអូនក្រែងលោកឃើញនេះបងចំណាំឲ្យផ្លូវហ្នឹងឲ្យផ្លូវយើងដើរមកដំបូងហ្នឹងដើរតាមហ្នឹងរហូតទៅនឹងដល់កន្លែងយើងទុកឡានហើយ អើយបងឯងឲ្យតែអញ្ចឹងខ្ញុំនឹងរស់នៅជាមួយបងឯងបានប្រហែលថ្ងៃទៅទៀតនេះ អូយកុំនិយាយច្រើនពេកអូនគួរតែដើរទៅរកឡានយើងឲ្យលឿនលឿនទៅអូយបងខ្លាចហ្នឹងនេះងឹតឈឹង ហើយបងឯងចេះខ្លាចដែរខ្ញុំស្មានតែបងឯងមិនចេះខ្លាចតានេះបើមិនខ្លាចបងឯងនៅដល់ទល់ភ្លឺបងតើ អូនេះអូនកន្លែងហ្នឹងឯងតើនេះកន្លែងយើងទុកឡានហ៎ ឃើញអត់បងឯងខ្លែងឡានຕົកនៅកន្លែងហ្នឹងឥឡូវបាត់ឡានទៅណាហើយខ្ញុំខំប្រាប់បងឯងតាំងពីដំបូងណាថាខ្ញុំមានអារម្មណ៍មិនសូវល្អទេឥឡូវហ្នឹងមិនវិញបាត់ឡានបាត់អីនេះហើយសំខាន់ទូរស័ព្ទក៏នៅក្នុងឡានឯងនៅក្នុងឡានទៀតហើយយកមកស្អីតាក់តងទៅនេះ បងបងពិតជាសុំទោសមែនបើបងដឹងថារឿងហ្នឹងកើតឡើងបែបហ្នឹងមែនបងក៏មិនមកលេងនៅកន្លែងហ្នឹងដែរអូនតែបងឆ្ងល់ថានៅកន្លែងនេះគ្មានមនុស្សទេហេតុអ្វីក៏ឡានយើងបានអញ្ចឹងបងពិតជាមានអារម្មណ៍ថាឆ្ងល់ខ្លាំងណាស់ឥឡូវយើងគួរតែទៅដើររកឡានយើងទៅកន្លែងលោកវានៅកន្លែងណាមួយអញ្ចឹងណា មែនហើយបងយើងគួរតែដើររកឡានយើងទៅក្រែងលោវារមៀលទៅកន្លែងណាមួយណាមួយកន្លែងនេះគឺជាកន្លែងភ្នំរៀមចោតរៀងអីផងនៅយូរទៀតយើងនៅដីព្រៃហើយបងអើយនៅក្នុងព្រៃនេះស្ងាត់ណាស់មិនដឹងថាឡាននេះវារមៀលទៅដល់ណាទេបងអើយហើយខ្ញុំមិនដឹងថាគួរតែទៅមុខឬថយក្រោយទៅនេះអារម្មណ៍ថាខ្លាចខ្លាំងណាស់មិនដឹងគាត់បាត់នេះនៅក្នុងព្រៃស្ងាត់ទៀតមិនដឹងថាជួបប្រទះអ្វីខ្លះទេនេះនៅក្នុងព្រៃនេះអើយខ្ញុំ មិនដឹងចាស់ខ្ញុំមិនមកលេងជាមួយបងឯង ចេះតដើរដើរមកទៅអូនឃើញលោកឃើញអីចឹងណាបងក៏មិនប្រកាសដែរថាវានៅម្ដុំណាណាបើសិនបើយើងរកឡានមិនឃើញហើយយើងដឹងតែដេកនៅក្នុងព្រៃហ្នឹងមួយយប់ហើយអូនអើយណាមួយយើងគ្មានអ្វីតាក់ទងទៅអ្នកខាងក្រៅទៀតអើយបងពិតជាអស់សង្ឃឹមលើខ្លួនឯងខ្លាំងណាស់ អូបងខាងមុខដូចជាមានស្ពានណតោះបងយើងសាកឆ្លងស្ពាននឹងទៅមើលឃើញលោកមានផ្ទះអ្នកនៅកន្លែងហ្នឹងអីចឹងណាព្រោះមានស្ពានមកនេះប្រហែលជាមានអ្នករស់នៅក្នុងព្រៃនេះហើយឥឡូវយើងសាកឆ្លងទៅមើលទៅមើល នោះអូននៅខាងមុខបងមានអារម្មណ៍ថាឃើញមានផ្ទះ ហាបង មានផ្ទះមែនតាអើយតែប៉ុណ្នេះយើងមានជំនួយហើយបង មែនហើយអូន